មន្ត្រីអន្តរជាតិតាមពិតបាទយើងនិយាយពីភាសាសាមញ្ញយើងហៅថា COCO ភាសាសាមញ្ញដែលប្រជាជនយើងធ្លាប់ហៅ COCO បាទអឺ COCO គឺគាត់មានទូនទីសំខាន់នៅក្នុងវិស័យធនយាក៏ដូចជាគឺស្ថានីយ៍ក្រុងរ៉ង់ទោអឺខ្ញុំលើកសង្ខេបសង្ខេបនៅទូនទីសំខាន់សំខាន់មួយចំនួនដែលគាត់ក៏កំពុងតែបដិបត្តិការបងថ្ងៃអឺមន្ត្រីអន្តរជាតិគឺជំហរដំណងរបស់គាត់ដែលសំខាន់នោះគឺគាត់ត្រូវផ្សព្វផ្សាយស្វែងរកអតិជន ដើម្បីឲ្យអតិជនទាំងអស់គាត់មកប្រើប្រាស់សេវាបទធនីកាដូចជាសេវាប្រកំចៃសេវាប្រកបញ្ញាសន្សំសេវាផ្ទៃប្រាក់ឬក៏សេវាផ្សេងៗទៀតដែលធនីកាក៏ដូចជាគឺស្ថាបនិករន្ធុទាំងអស់នោះក៏កំពុងតែបម្រើនេះគឺជាចំណុចទី1ដែលគាត់ត្រូវតើស្វែងរកអតិជនដើម្បីជាប្រយោជន៍ដើម្បីឲ្យឲ្យអតិជនរបស់ហ្នឹងមកប្រើសេវាទាំងអឺការទទួលខុសត្រូវទី2របស់គាត់គឺជាផ្នែកមួយសំខាន់គឺគាត់ត្រូវវិធំ lain នៅពេលអតិជនចង់ខ្ចីគឺគាត់ត្រូវ ជាអ្នកវិយតម្លៃសិក្សានៅកម្ចីនឹងតើតាអតិជនគាត់អាចមានលក្ខខេបខ្ចីក្នុងកម្រិតណាទំហំប្រព័ន្ធមាណហើយគាត់ត្រូវមានចំនួនចំណាយរបៀបម៉េចដើម្បីសំស្របជាមួយនឹងការខ្ចីប្រាក់នឹងគាត់គួរតែមានទ្របធានរបៀបម៉េចមានអ្នកធានារបៀបម៉េចគោលបំណងប្រើប្រាស់របស់គាត់នឹងសំរុំនៃអត់ដែលគាត់ត្រូវយកទំហំប៉ុណ្្នឹងនេះគឺជាចំណិតដែរ ಮಂತ್ರಿ អិនទៀងត្រូវតែសិក្សាឲ្យស៊ីជ្រៅលម្អិតដើម្បី មុននឹងផ្ដោប្រកកញ្ច័យទៅគាត់អាចផ្សងត្រឡប់មកវិញឲ្យតាន់ពេលតាន់វេលាហើយມັນមានបញ្ហាបាទហើយចំណុចទី3ផងដែរគឺមានន័យថានៅពេលដែលយើងផ្ដោតុនហើយយើងត្រូវប្រមូលមកវិញណាបាទប្រមូលមកវិញអញ្ចឹងនៅពេលប្រមូលវិញយើងអាចមានតាមរបៀបរបស់ស្ថាប័នរៀងៗខ្លួនសាប់បានខ្លះគាត់មានន័យថាមន្ត្រីអិនទៀងគាត់ទៅប្រមូលដល់ផ្ទះបាតិជនតែម្ដងប្រមូលប្រកកញ្ច័យត្រឡប់មកវិញបាទប៉ុន្តែអន្តនីការក៏ដូចជាស្ថាប័នមួយចំនួនអាច អោយអតិជនបងតាមរយៈភ្ញាក់ងៀមទេប្រាក់ឬមួយក៏មកជាបញ្ចោបងប្រាក់តែម្ដងប៉ុន្តែជាការទទួលខុសត្រូវរបស់ម न्त्री ឥន្ទានក្រៅពីគាត់ទៅប្រមូលបាទទោះជាគាត់អត់ទៅប្រមូលអតិជនឡើងមកបងខ្លួនឯងក៏គាត់មានតួនាទីក្នុងការអឺស្រោបសម្រួលឬក៏រំលឹកទៅអតិជនថាមីងដល់ថ្ងៃបងលួយបងដល់ថ្ងៃបងលួយអីជាដាល់នេះជាជាតួនាទីសំខាន់ដែលត្រូវប្រកាសថាលួយនឹងគឺត្រូវតែប្រមូលឲ្យបានតរពេលធំវិលីងវិញបាទបាទហើយចំណុចមួយទៀតផងដែរដែលសំខាន់នោះគាត់ គឺជាអ្នកដែលដោះស្រាយបញ្ហាបាទនៅពេលដែលអតិជនគាត់មានការបងសងយូរយារឬមួយក៏អតិជនបានស្នើសុំគាត់អាចថារឿងមួយរឿងពីរអញ្ចឹងគាត់គឺជាអ្នកសម្របសម្រួលក្នុងការដោះស្រាយរកវិធីសាស្ត្រធ្វើម៉េចដើម្បីឲ្យអតិជនមានលទ្ធភាពការបងសងតរពេលតរវេលាមកវិញនេះគឺជាខ្ញុំអាចនិយាយបញ្ជាក់ថាជាការងារដែលហាមប្រាកសម្រាប់នត្រីអិនទៀនរបស់យើងបាទហើយចំណុចទី5ខ្ញុំគិតថាគាត់គឺជាជាអ្នកដែលត្រូវតែ អះរក្សាអតិជនរបស់គាត់សាធិជនរបស់គាត់បើអតិជនល្អនៅជាមួយគាត់ច្រើនគឺគាត់នឹងមានឱកាសរីកចម្រើនបានច្រើននេះបាទ